នៃកម្មវិធីឆ្ងាញ់ទេចាវគ្គនេះគឺជាវគ្គមួយដែលបងប្អូនត្រូវទទួលចំណេះដឹងពីចាចុងភៅតាមចាជនបទក៏ដូចជាអ្នកស្រុកអ្នកភូមិចាប៉ុន្តែគ្រាន់តែថាខ្ញុំជឿជាក់ថាបងប្អូនដែលជាស្ត្រីមេផ្ទះខ្លះហ្នឹងប្រកបជាគាត់បានចេះខ្លះហើយនៅមុខម្ហូបខ្លះខ្លះប៉ុន្តែសម្រាប់មុខម្ហូបថ្ងៃនេះខ្ញុំជឿថាបងប្អូនភាគច្រើនដែលមិនបានដឹងថាមុខម្ហូបមួយមុខដែលគាត់ដាក់ឈ្មោះថាសម្លមកជូរក្រាក់នេះចាឥឡូវដោយសារមានម្ហូបមានអីចឹងហើយសូមជួយលោកពុកអ្នកម្ដាយខាងម៉ែខាងឪធ្វើដំណើរមកហើយហៅមកទៅអីឃើញកាត់សក់អីកាត់សក់កាត់សក់ហើយកាត់អូឯងឡំកាត់ទៅចេះពួកខ្ញុំមិននេះពងថារងចាំតែវគ្គទី3លោកពូឲ្យពិសាបាយរួមគ្នាបានអត់ចាចេះជាមនយិតស្ត្រីគ្រប់លក្ខមួយសូមពូបាយមកពេលមើលពូឲ្យអត់ចាហ្នឹងហើយហ្នឹងហើយហ្នឹងហើយលោកពូអរួមបាយថ្ងៃនេះក្មួយស្រីក៏ដូចជាក្រុមការងារសូមលោកពូរួមរួមនឹងរួមដំណេកឬរួមអីដំណើបាយថារួមបាយរួមបាយតែត្រង់មួយពេលតើលោកពូគិតយ៉ាងម៉េចដែរតើបានដល់ក្មួយទៀតទៀតវេទទៅទៀតវេទចឹងទៀតអូយពូវេទនេះប្រើប្រហែលឆ្នាំហើយហើយជា3ឆ្នាំវេទវេទនឹងកាលណាវេទនឹងកាលគាត់ទិញមកនេះស្លាប់វិញប៉ះនេះតោះឆាយូរយូរសឹកអស់សោះប៉ះហ្នឹងបាទចាំបានថាដែកបពាក់នេះទៅចូលពូមីងអស់ពូអសាឥឡូវអញ្ចឹងឥឡូវយើងចូលដល់ចាទទួលចំណេះដឹងពីពូវិញចាចាឥឡូវខ្ញុំចង់សួរមុនគេចាសំឡងមជូរក្រាក់គ្រឿងផ្សំវាមានស្អីខ្លះពូអូនេះទី1គឺយើងទីឲ្យស្អាតចាទីទីដបសាច់អេស្អាតហើយចាដបកងកងណាវាមានប្រហុកប្រហុកទេឆ្អើទេឆ្អើច្រាមឲ្យម៉ត់ដីស្ដែងដីអគូសក្រៃចាខ្លឹមសើចតុកប៉ាដេកនិងម្ទេសលីងចូលគ្នាលីងចូលអូចាំបលីងដល់ក្រៀមចាចាំពូហើយចាំប្រើជាមួយនឹងមជូរនេះដែរមជូរ7ហើយចាំឆ្នាំដាក់មជូរទាំងអស់ហ្នឹងហ្មងអត់ទេអត់ទេអឺចង់ជម្រាបថាខ្ញុំក៏ចេះចង់ភើសដែរយើងចង់ឲ្យជូរល្មមយើងដាក់ត្រឹមមជូរ7បើចង់ឲ្យជូរខ្លាំងកុំដាក់មជូរ7ដាក់មជូរដល់89ទៅចុះនេះ7ជូរប៉ុណ្ណឹង89ជូរជាងមុនទៀតចាពូចាំចុះចំពោះឆាឆាស្ដាយគួរសឈូកមួយកាពិកាពិមួយមុខលេងមិនបើបើនៅផ្ទះខ្ញុំខ្ញុំច្រើនដាក់ផ្ទះឲ្យដាក់ប្រេងឆាប្រេងឆាឲ្យដាក់ខ្ទឹមបងហើយឆាសាច់ជ្រូកដាក់ស្រែគួរយកហ្មងចុះពូឆារបៀបមិនដែរគ្រឿងផ្សំវាគាត់តែឆាឆាក្នុងផ្ទះធម្មតាទេឆាក្នុងផ្ទះគាត់មិនធ្លាប់ឆាក្រៅផ្ទះយើងឆាដូចតែបងប្អូនយើងឆាហូបដូចគ្នាគាត់ថាដាក់កាពិគាត់ថាកាពិចិត្តឆ្អិនសាច់បានយើងដាក់កាពិចាគាត់ដាក់ព្រៀមទេបាទដើម្បីឲ្យវាឈ្ងុយចាឲ្យសាច់ព្រៀមត្រឡប់ជាមួយនឹងខ្ទឹមមួយទឹកត្រីអីតិចហើយបានយើងដាក់កាពិចូលអូអញ្ចឹងពូទៀតពូជារាល់ដងក៏ឲ្យតែឆាស្រែគោះគឺពូលាយមួយកាពិតែម្ដងបានន័យថាពូជួយចិត្តខ្លឹមស្អុយឬក៏ខ្លឹមអោបអេអាហ្នឹងវាខ្លឹមអញ្ចឹងទៅវាកាត់អាឆ្អាផងវាស្អីបងរសជាតិផ្សេងទៀតថ្ងៃទៀតកាពិបាទអាឡូវចេះមួយទៀតខ្ញុំសុំសួរពូហើយនឹងរលីងមានដែរមានកាត់អីតិចតួចជាមួយគ្នានេះពីព្រោះមុខទៅមើលទៅស្រៀងគ្នាអេប្រហែលជាកាត់ជាតិមុនកាត់គ្នាដល់ពេលមកឥឡូវជានេះជួបគ្នាទៀតចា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 ំជាតិពូកាត់មុនខ្ញុំអញយកពូបាត់អូមីងនៅចិត្តហ្នឹងឥឡូវអញ្ចឹងចាបងប្អូនទាំងអស់គ្នាបានដឹងហើយគ្រឿងផ្សំរបស់មជូរក្រាក់គឺមានមជូរមានម្ទេសឆ្អើរប្រហុកអីអីដូចគាត់រាយថាប្រាប់មិញហើយប៉ុន្តែជាមិនផុតទេពីនៅការប
្រើគ្រឿងស្ករអំបិលប៊ីចេងទឹកត្រីត្រូវតែមានចាហើយឆានឹងដូចគ្នាចាគឺត្រូវទូបីជាប្រើកាពិមិនក្តៅក៏មិនអាចមានរសជាតិឲ្យវាឆ្ងាញ់ដូចគេហៅថាដាក់ស្ករដាក់ប៊ីចេងដាក់ទឹកត្រីដែរនៅតែប្រើអញ្ចឹងអញ្ចឹងចង់ដឹងថាពីមុខដែលគាត់ត្រូវចម្អិននេះគ្រឿងផ្សំរបស់គាត់ដាក់ប៉ុណ្ណាប៉ុណ្ណាបងប្អូននឹងឃើញទៅពេលបន្តទៀតបាទបើប៉ុនគាត់យើងឆាយើងឆាធម្មតាយើងឆាឆាឆាចាដើម្បីឆាឲ្យឆ្ងាញ់យើងឲ្យឆាឆាឆាចគេយើងឆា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 អឺឆាឆាឆាតាមម៉ូឆាឆាឆាតាមម៉ូឆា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 តាមម៉ូឆាឆាឆាតាមម៉ូឆាឆាឆាតាមម៉ូមកឆាឆាឆាយ៉ាបងប្អូនឲ្យគ្នាណាចាសំទោសនោះធូបរលីនឥឡូវចេះចង់ដឹងថាពូមើលទៅធំរះគាត់ធំហ៎ចាំបានឯថាខ្យល់គាត់ក៏វែងដែរសរៀងរលីនពូមានចេះបោះចម្រៀងអីអឺណាមួយប្រចាំតកូលរបស់ពូទេពូមានទេពូមានទេមានមានទេបងសាទរអូពូគ្រាន់តែស្ដាប់ពូយើងច្រៀងលេងកន្លែងអីចឹងចាំឲ្យពូច្រៀងម្ដងខ្ញុំស្ដាប់ម្ដងចាហើយអ្នកមីងមកឈរចិត្តតិចប្ដីតិចមើលហើយបាត់អីដែរពូមានចេះតែបត់ពីដើមដូចជារូលីនណែដើមសម្លេងតែពីដើមចេះតែខ្លួនស្រីខ្មៅអូយចេះសុំជួយពូដាក់ណាតិចចាអា1 2 3បងសាទរខ្លួនខ្លួនស្រីខ្មៅដំបៅក្នុងទ្រូងអរិយអរិយសម្ដាល់ទេអរិយសម្ដាល់លោហិតបេះដូងទុកជូនទឹកភ្នែកអូយបលួចបាទទួងយំថ្ងៃនេះទុកសើចថ្ងៃស្អែកបានហើយអូយខ្ញុំមិនចេះបត់ខ្មៅខ្វាយខ្ញុំចូលចិត្តហ្នឹងចេះហើយចេះបត់អីមកឥឡូវតិចបងនាំខ្វាយរត់អូខ្វាយរត់អូខ្មៅដូចគ្នាខ្មៅដូចគ្នាខ្មៅដូចគ្នាតែស្រីខ្មៅវិញហ្នឹងតែចេះបើបងនាំខ្វាយរត់ខ្វាយរត់កាលបងចាឈូតែទូស្រីខ្មៅគូរត់វិញនេះយាយរត់វិញចេះចេះចេះជួយខាងគេចាប់បងចប់ដៃជាប់ចំណងខំជ្រៀងអងបងna on earth na on earth ឃើញឥឡូវចាយើងមុននឹងជិះចូលដល់ការសុបាយសុបាយទៀតក៏យើងមុនសុបាយក៏យើងមានអាហារនៅក្នុងកាពះរបស់យើងដែរបើមិនជាកាពះរបស់យើងស្រែកគ្នានេះក៏យើងមិនអាចជិះការដែរចាដែរតាឥឡូវចាប់ដើមពូដល់ពូជួយធ្វើឥឡូវណាចាំតែពូជួយឲ្យអស់ហើយណាចាំជួយកាត់ភ្លើងចាជួយកាត់ភ្លើងជួយកាត់ភ្លើងភ្លើងបាក់ហ្គាចាឥឡូវនេះបងប្អូនដែលកំពុងតែទស្សនានៅចាវគ្គចំអិនមកហូបនេះឥឡូវពូចាប់ដើមលាយគ្រឿងហើយចាឥឡូវពូដាក់អីដាក់សាច់ចូលឆ្នាំងចាដាក់សាច់ចូលឆ្នាំងអីទៀតប្រហុកប្រហុកបាទចាប្រហុកនេះប្រហុកនៅយើងនៅផ្សារណាបងចាស្ដៅកន្លែងយើងអូដាក់ប្រហុកកន្លែងឥឡូវគាត់ដាក់ប្រហុកហើយប្រហុកនេះឃើញណាប្រហុកនៅសំរោងចាប្រហុកនៅសំរោងទេចាមកទេឆ្អើចាប្រហុកសំរោងខេត្តបាត់ដំបងចាអានេះសរៀងជូគ្រឿងណែប្រហុកសៀមរាបឆ្ងាញ់បាទប្រហុកសៀមរាបប្រហុកសំរោងក៏ឆ្ងាញ់ដែរហាហាហាអូដាក់ចូលទាំងអស់ចាគ្រឿងដែរយើងញ៉ាំនេះ7ចា7អូ7យើងដាក់តែ7ទេបងអត់ដាក់8 9ទេដាក់
កអើចាទី2 8ជូឡើងហើយចាងបងស្រីថាយ៉ាត់ជូហ៎ជូដល់ចឹងយ៉ាត់ជូតែជាមីងគាត់ឈរមើលវិញអានេះគេមីងមីងតេឡេជំនាញដោយសារពូនេះកែខ្លែមដល់ខ្លែមហ៎យាយខ្លែមមកយាយមីងមីងតេឡេចេញគេដាក់នៅពេលណាហើយដាក់ឥឡូវមិនហើយគេនេះចាចាអាយស្លោនឹងកោចឹងហើយហូបបានហ្មងណាលើងទៀតចាឥឡូវនេះពូគាត់ដាក់ DJ ចាអាបន្លែឆាទេចាបន្លែឆាទេចាំមានដាក់អើយមិនអោយគេមិនអោយនំទៀងអីនេះនំទៀងចាបន្ទាប់មកចាំយើងបាយហើយអានេះស្អីគេកោអានេះស្ករធម្មជាតិរបស់យើងស្ករអំបៅអូធម្មជាតិអត់មានទៅជាស្ករសដល់គេយើងចូលទៅក្នុងរោងចក្រទៀតបានទៅជាសចាអូញ៉ាំស្ករសបានស្ករសយើងដាក់ប៉ុន្មានក្តាប់អត់សោដាក់ពីដាប់ដាប់ទៅដើម្បីអេមិញថាដាក់ស្ករសមកក្តាប់ចាឥឡូវដាក់អំបិលចាអំបិលអើហើយអូសណ្តែកដីសណ្តែកដីចាមកហូបនេះគេទៅគេច្បល់នេះហើយចឹងហ្មងច្បល់ឲ្យហើយហើយចម្លែកហ្នឹងចាល្អមើលខ្ញុំមើលគាត់លាយបាទគ្រឿងនេះខុសពីញោមស្ដៅឆ្ងាយហ៎ហ៎អូយស្អីចាឡាចោលមុខដូចឡានទឹកចាតោះតោះតោះមើលមើលមើលចំអិនមើលបាទចង់មើលចង់ដឹងបាទបញ្ជូបញ្ជូគោកគោកតិចទៅវាចេញទឹកហើយវាគោកក៏ដបងអូហ្នឹងចាបងប្អូនទាំងអស់គ្នាបន្តិចទៀតនឹងបានជក់ជាមួយនេះយើងខ្ញុំតែ4នាក់ចង់ដឹងថាបញ្ជូក្រាក់របស់គោកកំពុងតែចំអិននេះយូរតិចទៅវាចេញទឹកហើយពូដបងអត់ទាន់ចេញទឹកទេហ្នឹងហើយចាចាំពូនេះផែមកនេះទីអូប្រហែលជាកន្លះម៉ោងទៅ1ម៉ោងអូយូរដែរឥឡូវអញ្ចេះទេបើជ្រុលឲ្យយើងជ្រុលឲ្យចាំថាឲ្យសាច់ទាកប៉ាហ្នឹងវាផុយដដែលទេអញ្ចឹងដើម្បីកុំឲ្យខាតពេលពូស្លមីងឆាពូស្លាមអត់ពូឆាមីងស្លអូខេចាមីងកែកន្លះជិះបានមួយពូអាចៀនណាអូបាទញ៉ៃខាវល់វិញទាំងអស់ចាអើថាជួយមើលពូចេះបាត់ភ្លើងគ្មានផ្សែងទេបងបាទតែបាត់ I'm sorry ទៅគេហ្នឹងចាឥឡូវនេះភរិយារបស់លោកពូ baby ឈ្មោះស្រាប់ទៅគួរខ្ជូតដល់ពេលឃើញមុខម៉ែដល់កហ្មងអ៊ី baby baby អត់អត់ពូបើសិនជាខ្ញុំឧទាហរណ៍បើពូអង្គុយលើមីនវិញមីនអាចលឹបចូលរណ្ដៅលេងលើគីឡូបានចាញ់ BIG ប្រហែលនេះចាឥឡូវយើងរងចាំមើលតាមភារកិច្ចរបស់គាត់ចាប់ទៀតកំពុងតែអិនឆាមួយមុខនេះចាគាត់ចំអិនបែបយ៉ាងម៉េចណែសេតុងចាខ្ញុំឆ្ងល់គាត់មៀតគាត់ប៉ុណ្ណឹងពេលបត់ជើងម្ដងៗប្រើទៅក៏ប្រហែលប៉ោតគាត់ហើយតែពាក់ព័ន្ធនេះអានោះវិញពុំធ្វើម្ហូបនេះចឹងទេអូតែឥឡូវនេះរលីនពូចាប់ជិតពេលឃើញខ្លាញ់ចឹងមានអារម្មណ៍ថារំភើបពេលអារម្មណ៍ថារំភើបហើយពូយើងគេធ្លាប់បង់ក្នុងខ្លាញ់បងស្រីគឺធ្លាប់ធ្វើចុងភើតាមវត្តឃើញថាមួយទំនោរចុងភើតាមវត្តហ្នឹងគេខាងគេប្រគិនលោកបានមើលបានប៉ុនយើងគិតមើលចាចាហ្នឹងហើយអូកណ្ដុំឆែបកែបឆាទូតាមចង់បានឆាហ្នឹងហើយយើងបានប៉ុនរបស់គ្នាឃើញហ្នឹងអូឈ្ងុយណាថាតំណងស្លាប់យូរហើយតំណងអត់តំណងចាប់ជាតិវិញហើយឈ្មោះតំណងកដែលតំណយតំណយតំណយក៏ចាប់ជាតិដែរតំណយមួយគ្រូភ្លេងតំណយចាប់ជាតិហ៎បាទគាត់គ្រូភ្លេងនិយាយថាខ្ញុំដល់អាឡៃហ៎អាឡៃពេកតំណងហ្នឹងហ៎នេះគាត់មើលទៅតំណងឃ្លៀនណាតែតំណងទៀតហ៎ហើយចុះឥឡូវពេលដែលយើងឆាសាច់ជ្រូកចឹងហើយគ្រឿងស្ករអំបិលបច្ចេកទេសយើងដាក់ពេលណាមិញតែឆាសាច់ចិនតិចទៀតអូចិនតិចទៀតហ៎និយាយទៅវិធីសាស្ត្រខុសពីយើងទៅផ្ទះបើឃើញម៉ាក់ញោមអីស្លោអាឆាអញ្ចឹងក៏ដាក់គ្រឿងអស់ចាំដាក់សាច់ចូលចឹងហ៎បាទតែនៅដល់បបម
មីងក៏មានវិធីសាស្ត្រថ្មីចាខ្ញុំវិធីសាស្ត្រខ្ញុំគឺដាក់បន្លែមុនទៅលេងមើលបរិយាកាសរៀងដូចថាពងថាឈ្ងុយអញ្ចឹងមកបត់ណាមួយឲ្យបានសុបាយដូចថាចាឥឡូវនេះគាត់ដាក់ប៊ីចេងមិញមិញចាប៊ីចេងដាក់ហើយខ្ញុំជួយកោមិញខ្ញុំអាបកែកោណាប៊ីចេងស្ករធម្មជាតិគឺស្ករអំពៅចាអំពៅហើយឥឡូវនេះគាត់ដាក់ទឹកត្រីទឹកត្រីចាត្រីដាក់ដាក់ទឹកត្រីបើសិនជាផ្ទះខ្ញុំបើឆាសាច់ពីរខាំខ្ញុំដាក់ម្ដងម្ដងអឺចាទុកឲ្យប្តីខ្លែចាចាំមកថើមខ្ញុំទឹកនោះផ្អែមទាំងអស់អត់ទឹកនោះប្រៃទាំងអស់ចាអូមិញដាក់កាពិឲ្យចាអូកាពិដាក់ច្រើនទេមិញឲ្យស្អុយឲ្យឈ្ងុយចាច្រើនទេនេះទៅយកមិញទៀតអូលំអូយមុំស្អុយឲ្យមិញតែអាចឈ្ងុយបាទឃើញទេនេះជាកាពិចាកាពិមិនកាពិអីនេះកាពិនេះកាពិចាឥឡូវកោទៅកោទៅអូមកទៅអូឡើងក្លិនហើយបងប្អូនមីងមានអារម្មណ៍ថាភ័យពួកខ្ញុំចូលមកភ័យទេពួកខ្ញុំគេហៅថាបិសាចនិយមតែមីងសុខមិនខ្វែងទេភ័យអត់ភ័យអីខ្ញុំមើលម្ញាញ់តាមទៅទូហ្នឹងហ្នឹងអញ្ចឹងហ៎មានបិសាចទេតែចូលមកប្រសិទ្ធសាចមានបិសាចចូល5 6សាចចាហើយឥឡូវនេះគឺអរលីនជាអរលីនឆ្នោអីរុញឆ្នោអរលីនឆ្នោសឆ្នោសមកមើលឈប់ឈប់រលៀនហ៎លោកទៀតណាលោកទៀតណាលោកអើយលោកប៉ុណ្ណឹងអើយមួយមាត់ហ៎ស្អុយហ៎អូយបាទយកអូយខ្ញុំច្បាស់ឈ្ងុយណាអើឈ្ងុយណាតើឥឡូវរាប់ជូន1ឈ្ងុយណា2 3ឈ្ងុយណាំហូបនៅថ្ងៃនេះសានឆ្ងាយកន្លងឈ្ងុយអេពូចាក់ទៅអីលេឈួយបាត់ពន្ធីគេពន្ធីយេគេពន្ធីដើម្បីកុំឲ្យវាទីដើម្បីកុំឲ្យវាយល់ថាគេប្រើអញ្ចឹងហើយពូតាទៀតរលេងឈួយនឹងកំពុងតែឈួយហាត់វៃពូមកចាំងទឹកចូលបាត់ក្លិនឈួយអងហើយមែនទេមកវិញអើយមែនអរិជណោសងអូយអរិជណោសងកូនបាទឥឡូវបងចាប់ជាណាជាដល់ទៀតណាតែបាត់ហើយមកឥឡូវបងចាប់ជាអញ្ចាបងចាប់ជាអ្នកជាតារាទកិត្តិយសនៅក្នុងថ្ងៃនេះគាត់អត់តាមជ្រៀងឲ្យមកបាត់ទេឥឡូវចាំស្ដាប់គាត់ជ្រៀងអត់ចោលអត់ចាំតែដៃរបស់ចាតមួយជ្រៀងបាត់ហើយជ្រៀងពូពូបើបាត់ទឹកស្រក់លើជើងរលាន I am sorryអូលីចអាឡើយបងបងចាប់ជៀនចាប់តាមជៀនយើងដើម្បីរងចាំសាច់ទាផុយពូចាប់ជៀនជៀនតាមបាត់សាច់ផុយហ្នឹងជៀនជាប់ដោយសារលោកតាសមុទ្រគាត់ជៀនបត់គេហៅថាស្ពីនអូតាគីអូតាគីអូខ្ញុំណាខ្ញុំគ្រាន់តែយកលំនាំបត់គាត់ទេយើងប៉ារ៉ូយើងបែបកបកប្លែងវិញបាទដូបាទបាទយើងដូវិញបាទបាទបត់ស្ពីនអូតាគីដដែលហ្នឹងគ្រាន់យើងធ្វើប៉ារ៉ូថ្មីចាប់ប៉ារ៉ូថ្មី original soul ប៉ារ៉ូបាទហ្នឹងហើយដោយសារបត់គាត់យើងសម្លេងយើងមិនអាចជៀនធ្វើគាត់ទេបាទអញ្ចឹងយើងក៏ជៀនកបកប្លែងវិញបាទបាទហ៎រាប់ឯកការរាប់ហប1 2 3ស្រង់ទឹកមាត់លើដំបៅចាំងហើយនោះដឹកឡើងសែនខ្មាំងដល់លោកយាយជីគាត់រំដងដងរំឡើងវងវីរំដងដងរំឡើងវងវីឯកាយក៏វីក្បាច់ញីកែងជើងឃើញយាយតារំទន្ទ្រាំជើងខ្លាំងចិត្តចិត្តចិត្តណែដៃកាន់នំប៉័ងចំនួនមេក្រូចិត្តចិត្តមេងក្មេងចាប់បាយនាំគ្នាត្រែកហូបក្មេងចាប់បាយនាំគ្នាត្រែកហូបតាលៀនមេក្រូយាយលៀនឆ្នាំចុកត្រាប់តែដល់ពេលដាច់ភ្លើងអូយាយខ្លះលើកជើងយាយខ្លាំងវាចអត់ដាក់ពុកបើដាក់បើទៅយាយធ្លាក់កាខ្លាតាកំពុងរុញញាត់យាយធ្លាក់កាខ្លាតាកំពុងរុញញាត់ចង់ទូទៅជួយគាត់តែខ្លាចគាត់ខឹងក្មេងស្រីអីលើកគ្រប់ពីយាយចាស់ចាស់
ចិត្តចិត្តលៀកពាក់លើណាខោអាវខោខ្លីបើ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 ក្រណាត់ស្ដាងស្ដាងដោយតម្លៃបើក្រណាត់ស្ដាងស្ដាងដោយតម្លៃវាចេញគុលខេខ្ញុំភ័យវិញម្លេះឯគុលខេដាក់អីណាគុលខេយកមកឆាធ្វើម្ហូបចាំតែបងចាំណាគាត់ធៀបយកមកចាំណាចាំណាចាប់ហើយបងតទៀតអីភ្លក់ភ្លក់លោកយ៉ាងនេះពូងាញ់ឥឡូវពូចិត្តឆ្អិននៅពូអត់ទេរងវែកព្រោះដែរនៅឯងដូចម៉ែសួរខ្ញុំថាពូច្រើនឥឡូវនេះមុខមហោបពីររបស់លោកពូនេះកំពុងបង្ហាញជូនមុខមហោបពីរពីរមុខគឺសឡមជូរក្រាក់ហើយរួមជាមួយនឹងឆាគូគូមួយកពីបាទរួចរាល់ហើយវគ្គចុងក្រោយពុកម៉ែបងប្អូនបានជ្រាបអំពីរសជាតិដែលយើងខ្ញុំទាំង4នាក់ចូលរួមភ្លក់ចាចានៅបងជួយពុកម៉ែបងប្អូនបងដែរនៅពេលនេះវិកម្មទីបាទសូមពេលសម្រាប់មួយផ្លែសើយេអាឆ្ងាញ់ទេនេះស្នាដៃអូនអ្នកក្រុងអ្នកខ្សែតែតែចង់ឆ្ងាញ់ចំណាយកូនវិញក៏ត្រូវតែខំផុតចាក់ដល់បងយ៉ាងណាឲ្យសមស្នាបងចង់បានឆ្ងាញ់រាល់ថ្ងៃអូយឈ្ងុយណាស់តអើយពូចាប់ជៀនហើយបាទឈ្ងុយរសជាតិយ៉ាងម៉េចណាស់មើលទៅរសជាតិស្អុយចាក់ដាក់កាពីហ៎ចាទស្សនិកជនទាំងអស់ជាទីមេត្រីចាសូមស្វាគមន៍មកកានវេទី4នៃកម្មវិធីឆ្ងាញ់ទេចាហៅលោកស្រីនេះកញ្ញាចាវគ្គនេះគឺជាវគ្គមួយដែរលោកស្រីនេះតឹងរងចាំចង់ដឹងថាតើសំឡមកជូក្រាក់ទាកបាគឺឆ្ងាញ់ប៉ុណ្ណាពូយកឯហ្នឹងចាខ្ញុំអត់ដែរញ៉ាំនិយាយមែនអត់ដែរញ៉ាំហើយអត់ដែរលឺទៀតអត់ដែរលឺទៀតនិយាយមែនចុះបើមនុស្សក្រាក់ធ្លាប់ឃើញអត់ទេធ្លាប់ឃើញតែកាក់គេចាប់ចាចាំថាចង់ជម្រាបជូនបងប្អូនវគ្គនេះក៏ជាវគ្គមួយដែលបងប្អូនត្រូវចង់ដឹងចង់លឺមិនមែនចង់ដឹងចង់លឺរឿងគេទេចាចង់ដឹងចង់លឺពីរសជាតិនិងស្នាដៃរបស់លោកពូនិងអ្នកមីដែលគាត់បានចម្អិនចាមុខម្ហូបពីរមុខនេះហើយបានរួមអាហារជាមួយនឹងយើងខ្ញុំទាំងអស់គ្នាហើយប៉ាត់ជាចំណេញនៅផលប្រយោជន៍និងអត្ថប្រយោជន៍មួយសម្រាប់ក្រុមគ្រួសារណាដែលចង់ដូចថាចេះធ្វើមុខម្ហូបដើម្បីកពុននៃក្រុមគ្រួសារដើម្បីឲ្យមានសុភមង្គលតែចង់បានម្ហូបអីឆ្ងាញ់ម្ហូបនេះឆ្ងាញ់បើកម្មវិធីនឹងមើលម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់រៀងរាល់ថ្ងៃសៅរ៍នៅក្នុងទូរទស្សន៍ថោមចាយ៉ាហើយជាពិសេសក៏អាចមើលតាមចា Facebook ចា official town ចាលោកអ្នកអាចចូលមើលម៉ោង11ម៉ោង12ចាក់ផ្សាយដូចគ្នាចាហើយលោកពូមកយាយបាទអត់មានអ្វីទេធ្វើហើយចឹងសម្រាប់ហើយមិនគួយគុណថាចំណាប់អារម្មណ៍មិនដែរណែចំណាប់អារម្មណ៍ខ្ញុំមានអារម្មណ៍ថាឃ្លានខ្លាំងណាអូចឹងខ្ញុំដូចបាយបងបាទដូចដែរបាទហើយចង់សួរម៉ាក់យាយពេលដែលធ្វើម្ហូបមិញមិញអត់មានឃើញម៉ាក់យាយម៉ាក់យាយទៅនៅកន្លែងណាមិញហ្នឹងអូនៅក្នុងក្នុងរឹងចាគាត់ណាណាក៏គាត់មិនបានធ្វើម្ហូបធ្វើអីឲ្យយើងញ៉ាំដែរទុកឲ្យកូនឲ្យត្រូវកូនហ្មងកូនប្រសាកូនប្រសាចាចឹងតែមានកូនកើតកូនប្រសាហ្នឹងតាំងពីកាមកហ្នឹងធាត់អញ្ចឹងរហូតឬក៏ទឹមធាត់ពេលបានកូនយាយទេធាត់រហូតចាតែធាត់ប៉ុណ្្នឹងនៅរៀងស្ទើហ៎អត់ទេអត់ទេទៅពូពូពូអឺថ្ងៃប្រកបអាជីពអ្វីដែរឬក៏ធ្វើការមុខងារអ្វីដែរពូអូពូមុខងារមន្ត្រីស្ការគឺក៏ជាធ្វើការប្រាក់ពូអូចាខាងតែពូអត់មានអីច្រើនទេមានតែកំភ្លើងខ្នោះអីហ្នឹងពូបាទចាឲ្យអឺជុំនៅឃើញមុខនេះមានអឺមានផ្លាកសញ្ញាពេទ្យអូពូជា clinic ជា clinic បាទពូពូជាពេទ្យយោធាអូហៀនពេទ្យអញ្ចឹងបានថាពេទ្យហ្នឹងគឺថាអ្នកជំងឺអឺដូចថា civil អីធម្មតាពូអត់មើលទេមើលតែហ៊ានទេឬយ៉ាងម៉េចឲ្យតែឲ្យលុយ
ខ្ញុំឆ្លើយកាត់ពុះអត់ឲ្យទៅឲ្យលុយទៅជួយនិយាយទៅហើយចុះមីងបកបការងារអីដែរមីងបងស្រីមីងមីងធ្វើដែរមីងបងស្រីបងធ្វើអីដែរបងនៅផ្ទះបងនៅផ្ទះបាយស្លោកង្ហើប្តីអូស្រីមេផ្ទះពេលខ្លះពេលពូរវល់ទៅក៏ជួយធ្វើពូនោះខាងការងារពូខ្លះមុខទៅបាទហើយពេលណាពូទៅនេពើតពីចាអូយធាត់ប្របាក់ណានេះខ្ញុំនេះហេធាត់ប៉ុណ្ណឹងប្របាក់ចុះគាត់នោះពូមានអីពូអត់រើខ្ញុំឥឡូវចេះទៅមហូបយើងហើយយើងបដាបដាឲ្យលោកយាយបាទបាទចាក់ទុំចាក់ទុំគាត់ប្រសាមុនបាទអ្នកម្ដាយអ្នកម្ដាយជួយអ្នកម្ដាយបាទអ្នកម្ដាយជួយដល់អ្នកម្ដាយកុំខ្វល់អីម្ដាយនេះខ្ញុំឲ្យដួសមហូបជូនអ្នកម្ដាយទៅវិញបាទបាទអ្នកម្ដាយឲ្យវិញដួសមហូបវិញបាទអ្នកម្ដាយខ្ញុំដួសមហូបជូនអ្នកម្ដាយបាទអ្នកម្ដាយបាទបាទឲ្យដួសមហូបជូនអ្នកម្ដាយបាទបាទបាទឲ្យជូនអ្នកម្ដាយប្រសាចាក់ទុំហើយមិនទៅអោបបាទអោបបាទប្រសាទៅបាទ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 អូឆ្ងាញ់អកូនធ្វើឲ្យមិនឆ្ងាញ់មិនកើតចាចាចាតាជិះកំពូលមិញមកនិយាយដើមបាទខ្ញុំប្រសាខ្ញុំខ្លួនជឿគាត់ចាក់ព្រះចាំបើអញ្ជើញគាត់គាត់នៅយូរយើងមិនហ៊ានណែសុំសួរគ្នាយើងនិយាយច្រើននេះខ្ញុំស្មាមាត់បានច្រាស់អូចាហាលអត់ទេយើងជូនេះជូជួច្រាស់ជូច្រាស់ចាស្លោមជូនឹងកាលច្រាស់កាលណាបានច្រាស់ច្រាស់ឥឡូវហើយណាបាទចាំមីងមកយាយមីងអូបងស្រីជើងបងស្រីបាទនេះបត់ជើងវិញណាចាស្អីក៏បានឆ្ងាញ់ណាស់ឲ្យស្រួលបាទចាមកបងប្អូនអើយញ៉ាំទាំងអស់គ្នាពិតមែនតែបងប្អូនឃើញតែរូបភាពរបស់យើងខ្ញុំញ៉ាំមែនប៉ុន្តែពេលដែលឃើញពួកយើងខ្ញុំញ៉ាំមើលតែមាត់យើងខ្ញុំទៅហើយទៀនតាមខ្ញុំញ៉ាំហើយចាចាទស្សនិកជនពេលដែលខ្ញុំកំពុងតែញ៉ាំខ្ញុំមកទៅលូបចុះចិននិយាយចាហើយចឹងខ្ញុំញ៉ាំយកតែម្ដងមួយទៀនថ្ងៃត្រង់ចង់ទួគ្នាយើងអស់គ្នាញ៉ាំចូលចិត្តខាត់ទេញ៉ាំញ៉ាំឲ្យគេខាត់ទេតែញ៉ាំអត់ខាត់មានធំណាខ្ញុំចូលចិត្តហ្នឹងខ្ញុំចូលចិត្តញ៉ាំមានគេខាត់អូខ្ញុំហេញញ៉ាំមានគេខាត់កោះទៀតកោះហ្នឹងកោះអាញាទៅឬកោះដាច់កោះទៀតរាវតើឃើញកោះទៀតរាវមួយថ្ងៃអត់ឃើញកោះញ៉ាំញ៉ាំកោះទីខ្លួនឯងហ្នឹងហើយដាក់ចូលវិញនេះតោះឡូចឹងហើយបើផ្ទះពូម្ដងដូចថាស្និទ្ធស្នាលណែយើងពួកយើងទំនើបណាយើងមិនមានហៅថានៅកន្លែងញ៉ាំការមានតុកវិលកន្លែងនេះយើងមានថាសវិលហើយបន្តទៅថាសវិលហើយយើងវិលមុខយើងអូឆ្ងាញ់ដល់ហើយមកហូបហ៎ទៅសើហើយបងឯងចេះធ្វើមុខចឹងយូរហ៎បងឬក៏ទៅមិនចេះទេបងអេដូចនិយាយពូចង់និយាយថាមកជូក្រាក់ហ្នឹងភិកច្រើននៅចង់និយាយថានៅខេត្តណាដែលគេនិយមស្លពូបាទដើមវាបងដែរមានដឹងវាដើមកណ្ដាលវានំដើមរបស់វាណាអ្នកនេះគាត់ឃើញមហូបហ្នឹងមុនហ្នឹងខ្ញុំហូបអត់ពីសូបាទបងជួយមានតារបស់បងមកចេះពីណាមកឬក៏បងដើរជួយមិត្តភក្តិបងដាក់យាគីមកទេដើរញ៉ាំផ្ទះមិត្តភក្តិពួកម៉ែអីចឹងណាបាទបាទបងខាងមហូបហ្នឹងវាក្រើមខាងពីវែងស្វាយរៀងបាទអូពីវែងស្វាយរៀងមកព្រោះខាងពីវែងស្វាយរៀងគេអត់ទៅបន្លែអីទៅសបោចឹងគេលេងសាច់ដល់ដល់ចឹងអូអូបាទខាងយើងចឹងបាទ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 អូខ្ញុំចង់បានថាដើមកណាត់មុខមហូបសម្លងមកជូក្រាក់នេះគឺមកពីភិកច្រើនភិកច្រើនភិកច្រើនអ្នកខាងព្រៃវែងគាត់ញ៉ាំអ្នកស្វាយរៀងគាត់ញ៉ាំយើងមិនទាន់ប្រកាសថាគាត់ដើមកណាត់ពីនឹងទេឥឡូវចេះដើម្បីញ៉ាំឲ្យបរិយាកាសនេះកាន់តែមានភាពសប្បាយរីករាយថែមមួយកម្រិតទៀតហើយមួយណាបងប្អូនស្គាល់បានស្គាល់ហើយតារាកំ្លែងគឺលោកកាប់ឈៀនដែលជាតារាកំ្លែងជើងចាស់ហើយមិនវោហាមិនចេះរីងស្ងួតហើយគាត់ប៉ិនប្រសពក្នុងការកលាស់កលីងកលោមអីហ្នឹងគឺប្រកែកណាប៉ុន្តែសម្រាប់ថ្ងៃនេះចង់ឲ្យគាត់និយាយចានិទានរឿងកំ្លែងខ្លីៗចាមួយរឿងមកដើម្បីឲ្យបរិយាកាសហ្នឹងកាន់តែមានភាពសប្បាយរីករាយថែមមួយកម្រិតទៀតណាបងបាទចាឥឡូវពូ
មីងចង់ស្ដាប់កំ្លែងលោកកាភៀនអ្ហ៎ចាចាបាទអឺនិយាយទៅមិនមែនជាកំ្លែងអីទេគ្រាន់តែខ្ញុំឃើញរឿងនោះវាថាហួសចិត្តចាអឺធម្មតាច្បាប់ហាមឃាត់ថាអ្នកណាស្រវឹងកុំឲ្យបើកបោបាទចាដល់ស្រវឹងកុំឲ្យបើកបោខ្ញុំឃើញអាឡានយើងដំងជួរទៅដល់កន្លែងប៉ូលីសគាត់កំពុងមកធ្វើការគេហៅថាធ្វើការនេះឆែកឆេឆែកអឺបាទអ្នកដែលមានចិត្តអកលបាទបាទមានចិត្តអកលម្ដងបាទបាទទៅតាមផ្លូវអីអាអ្នកទៅដល់មុនបាទបងសុំសុំឆែកចិត្តអកលហើយឈរហ្នឹងណាបាទបងឃើញចិត្តអកលខ្លាំងអេប៉ូលីសចាក់ថាមកទៅប៉ូលីសយូរនៅហើយឈរហ្នឹងណាប៉ូលីសបងណាខាងសមត្ថកិច្ចសុំឆែកបងមានព្រោះតាំងបងមានចិត្តអកលអេចាក់ថាអកលស្អីខ្ញុំផឹកណោតជូអត់ដែរផឹកអកលសោះហើយមកចិត្តអកលបងផឹកណោតជូសុទ្ធអត់ចាចាអត់មានសំស្ទះទេបាទពូនិយាយចឹងទៅបើ Facebook ឃើញហ៎ពូនឹកកចោមកអេម៉ូតគេចឹងសោះម៉ូតអីគេឡានគាត់បើឡានបែរជាគាត់ទៅបាក់ក្នុងភាពស្រងើចឹងបាត់ក្នុងការស្មារតីគាត់ហ្នឹងគាត់ពុកអត់បនុកដាលអាហ្នឹងមែនទេមានកផ្លែងណាចាចាបាទដល់ពេលបលីកដាលម៉ូតគេចឹងបាទបាទអត់ក្រងចឹងពុកអត់ផ្ាពោះហ្នឹងឡើងវិជ្ជាឡើងវិជ្ជាបាទហើយវិជ្ជាហ្នឹងវិកែងទៅស្អាតទៀតកន្លែងកែងចុះមកអីម៉ូតគេចឹងតាគេថាគាត់មកមកមើលមើលមើលកែងគ្នាស្អាតអើយបាទគាត់ដាល់អំពីងស្មាអាយថតពេលគេពងតំងជួឆែកចឹងជួឡានមិនតកើគ្នាចាដល់បងប្រុសម្នាក់គាត់បើកឡានមកគាត់ស្វឹងគាត់ទៅស្វឹងខ្លាំងចឹងគាត់ទៅមុខបើទៅឡានគេប៉ូលីសពងឆែកមកក្រោយមករួចមានជាប់ឡានគេដែរបាទគាត់ជាប់ឡានគេដែរគាត់ដឹងធ្វើម៉េចគាត់ស្វឹងជួក្រោយគាត់អត់អង្គុយនៅកន្លែងគាត់បើកនៅទេគាត់ដូមគាត់ម្នាក់ឯងហ្នឹងគាត់ចេញមកនៅខាងស្ដាំបាទគាត់នៅខាងស្ដាំគាត់អង្គុយឈ្ងៀមមកអង្គុយកុកក្នុងឡានចឹងមកចាំមកចាប់ប៉ូលីសថាអស់មកបងដល់វេនមកឯងគេឆែកឡានមុខទាំងអស់ចាដល់វេនដល់វេនមកឯងបាទឃើញឡានមកចាអត់ឃើញឡានមកប៉ូលីសដើរទៅមើលដើរមើលគាត់នឹងគាត់មកអង្គុយខាងស្ដាំអីបងគិតទៅលោកប៉ូលីសហើយខ្ញុំថាកុំអោយផឹកកុំអោយផឹកស្បងអាតកងឡានខ្ញុំស្បងរត់បាត់ខ្ញុំបើកកាត់ឲ្យខ្ញុំវឹងប៉ះនេះហើយខ្ញុំគ្រប់ពីនេះណាខ្ញុំតាប់ផឹកស្រាប់ខ្ញុំអត់បើកឡានអាតកងឡាននេះខ្ញុំថាកុំអោយផឹកផឹកឥឡូវវាចាក់ប៉ូលីសឯងចាក់វារត់បាត់ខ្ញុំស្បងបើកកាត់ប៉ូលីសចាំឲ្យប៉ូលីសជួយបើកប៉ូលីសជួយជូនដល់ផ្ទះអរតែតែអូបែរតែគាត់ឆ្លាតបែរខ្លួនឯងចោះហ្នឹងយើងគិតចំណុចត្រង់ហ្នឹងវិញខ្លួនឯងចោះអ្នកខ្លាចេះចោតគេតាត់កុំបាននិយាយថាឲ្យគាត់និយាយភ្លាមភ្លាមគាត់រត់នឹកអត់តាន់ទេប៉ុន្តែសម្រាប់បងចាក់ជើងគឺគាត់អត់ក្រងទុកមុនទេប៉ុន្តែប្រកែកបលឹះអូយប្រកែកបលឹះណាមិនដឹងជួការរឿងនេះគ្មានការពិតទេក៏ចេះតែនិយាយអើហើយចូលយើងបើមិនបលឹះមិនបងប្អូនបានសុបាយឥឡូវចេះមិនញ៉ឹងឃើញកូនកំមគាត់ជិះម៉ូតូមកឥឡូវចង់ឃើញមកកូនកំមគាត់ក្រៃលោកថ្ងៃក្រោយទៅយើងប្រាប់បដូរជាអតចរិតប្រុសយើងមកស្ដីប្រដឹងកូនគាត់វិញណាអាចទេអត់អត់អត់មិនចឹងអត់ទៅចឹងអីណាឥឡូវឃើញទេចង់ឃើញទេចង់តាពូហៅកូនកំមតិចមើលកូនពូឈ្មោះអីឈ្មោះវីទេវីអាវីអើយអាវីអាវីអូលោឡាចាក់គេបងវីអើយក្មួយអើយអាវីអើយណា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 វីវីអាវីមកហើយពូអាវីអើយពូអើយមកហើយអាវីហ្នឹងមកហើយគេមកហើយនេះអល់យកនេះឯខំមើលអូក្មួយបាទលោកអាចាណាបាទហើយនឹងតែតែគាត់ឆ្លក់ពីរហើយយកបានហើយ9-10ហើយណែមិនឲ្យមើលឃើញចំណាប់អារម្មណ៍ហ្មងឃើញចង់ដោះសក់ហ្មងដោះសក់ជាប្រុសហ្មងហើយអនាគតបើសិនជាពូរលីនពូរលីនចាប់ចិត្តប្រកបអីយល់ឃើញយ៉ាងម៉េចដែរក្មួយអត់យល់អត់យល់ហើយមិនដាច់យល់ដងសៃដងផោះ
អាចសួរចឹងនាំយកអាម៉ាស់នេះហើយរាល់ថ្ងៃឈប់រៀនហើយក្មួយឈប់ហើយឈប់ហើយធ្វើគេវិញក្មួយរៀនសំអាងការអូការទៅហើយហើយដែរបានសំអាងការបានក្រុមយើងកាត់សក់នេះទៅតោះណាបើបានសំអាងការកុំភ្លេចណាពូចាប់ជៀនមិញតោកាត់សក់ណាកាត់សក់លេងការហើយល្ងាចឡើងនេះចង់កោកោកាត់នំក៏អីនេះរលីននេះចាចាដល់ល្ងាចប៉ុន្តែឥឡូវគ្រាន់តែយើងហួសចិត្តបន្តិចទេណាបាទលោកឪពុកយើងបើសិនជាអត់ឃើញមុខកូនឃើញមុខឪពុកថាឪពុកប៉ុណ្ណឹងគ្រាន់តែបើបន្តិចទួតគេឯងដែរបាទតែតែពេលឃើញមុខកូនមិនសមថាបានកូនស្អាតប៉ុណ្ណឹងចឹងទេបាទអេកាត់ទៅមីងណាស្រោដូចមីងណាធម្មតាកូនឯងមួយហើយគេហាត់មុខទៅណាហ្នឹងណាអូទៅញ៉ាំការគេហាត់តាំងពីថ្ងៃទុកល្ងាចទៅមកចាហើយគេញ៉ាំការត្រូវហើយព្រោះចឹងព្រោះតែកាលណាទៅផាត់ម្ដងជុំគ្នាមកហើយនៅផ្ទះចារគេហើយថ្ងៃត្រង់ហាត់ហើយដល់ពេលគេគ្នាគេញទុកកនៅលើសិនតែនិយាយទៅបើសិនជាចង់ចំណេញយើងសាក់ហ្មងសាក់កលើមុខផាត់ហ្នឹងហ្មងចាអរគុណចាអរគុណមួយណាបាទទៅចាទៅអរគុណបាទតែចង់ដឹងចំណាប់អារម្មណ៍ពីពូនៅក្នុងថ្ងៃនេះយ៉ាងម៉េចដែរពូដែលឃើញពួកខ្ញុំចុកផ្ទាល់នៅពីកម្មវិធីឆានទេអរពូសូមអរគុណសម្រាប់ពិធីកទីការនីទាំងអស់ដែលនៅក្នុងទូទោពិធីទូទោថោនឆ្ងាញ់ទេឆ្ងាញ់ទេដែលបានមកចូលរួមគាត់ចាប់អារម្មណ៍ថាមួយមួយមកទេហើយនេះជារឿងចៃដន្យចាអញ្ចឹងមកអូបជាមួយពូអញ្ចឹងតើមួយមួយយល់មិនដែរតែសួរបងវិញចាអូឆ្ងាញ់ណាស់ពូអើយណាស់ពូនិយាយទៅចេះពួកខ្ញុំទាំងអស់គ្នាហ្នឹងកុំឲ្យថាអ្នកស្រុកអ្នកភូមិហ្នឹងចេះថាតារាមួយនេះរឹកណាតារាមួយនោះរឹកណាតាមពិតតារាគ្មានអ្នកណារឹកទេពូអើយតែគាត់អត់មានពេលមកជួបតែគាត់ថាគ្មានពេលមកជួបតោះតាជួលមកបាត់បានមកប៉ុន្តែសម្រាប់កម្មវិធីនេះគឺអ្នកស្រុកអ្នកភូមិបានឃើញពួកខ្ញុំស្រួលណាស់ដោយមិនបាច់ជួលទេតាថោនអ្នកជួលតាគ្រាន់តែគ្រាន់តែពូអស់តាបាយសឡមកពេលទេឃើញមុខពួកខ្ញុំហើយតែប៉ុណ្ណឹងទេចាអើចាលើលោកពូចាប់ជាតិអាចារ្យចាប់ជាតិផងបាទបងធ្លាប់តែលេងកំ្លែងលើឆាកខត់កុនខត់កំ្លែងអីអីអញ្ចឹងណាហើយដល់ពេលមកកម្មវិធីមហោបអញ្ចឹងបងយល់ឃើញយ៉ាងម៉េចដែរធ្លាប់តែមហោបគេខ្លះគេថតក្នុងហាងក្នុងឆាកស្ទីឌីយោប៉ុន្តែសម្រាប់មហោបខ្ញុំនេះវាជាការលេងឡំជាមួយនឹងសោតកំ្លែងលេងជាមួយអ្នកស្រុកអ្នកភូមិបងយល់ឃើញយ៉ាងម៉េចដែរបងចេះកាត់បងតិចស៊ូមម្ដងទៀតថាបងខំលេងលើឆាកលើអីចឹងលេងមកលេងលើក្រែបងយល់ឃើញយ៉ាងម៉េចដែរបងការយល់ឃើញធម្មតាអ្នកដែលផលិតកម្មវិធីមួយបតែងចង់បានរសជាតិប្លែកៗចាបងអញ្ចឹងខ្ញុំសូមទៅសើនៅគំនិតដែលចេះរៀបចំបានទៅជាគេហៅថាជាលក្ខណៈមហូបដូចគ្នាទូទៅមែនយើងអាចមកញ៉ាំនៅក្នុងភូមិនៅក្នុងឃុំនៅក្នុងផ្ទះសបាយជាមួយថាចុះផ្ទាល់មួយបងប្អូនបាទនេះហើយបង្ហាញឲ្យឃើញថាគេហៅថារួមចំណែកបាទយើងអ្វីដែលហាមមានអីញ៉ាំនឹងនៅក្នុងភូមិយើងឲ្យគឺបង្ហាញឲ្យឃើញពីការស្រឡាញ់គ្នារវាងម្ចាស់ផ្ទះជាមួយសិល្បករសិល្បៈបាននេះមួយនៅភូមិជាមួយអ្នកធ្វើម្ហូបម្នាក់បន្លែអីចូលចិត្តគ្នាទៅបានទាំងចំណែកដឹងដល់បងប្អូនតាមវិហារឋានផងបានទាំងសបាយសបាយមកដល់ភូមិឋានដល់បងប្អូនយើងតាមតភូមិផងចាអញ្ចឹងសង្ឃខ្ញុំខ្ញុំទួតគាត់ថាកម្មវិធីនេះសបាយបាទហើយបើចង់ឲ្យសបាយកាន់សបាយទៀតអាសាជួលខ្ញុំផងស្មារតីអាសាសបាយទៀតចាក់កលេងខ្លួនឯងអញ្ចឹងចាឥឡូវអញ្ចឹងចាពីកម្មវិធីក៏អរគុណដល់បងចាត់ជាតិដែលបានអញ្ជើញចូលរួមនៅកម្មវិធីចាឆ្ងាញ់ទេរបស់យើងខ្ញុំទាំងអស់គ្នានេះផងដែរជូនពរឲ្យបងកាន់តែមានភាពល្បីល្បាញកាន់តែមានបងប្អូនទទួលស្គាល់ថាជាតារាកំ្លែងដ៏ឆ្នើមតាមសុខភាពល្អចាចាឲ្យពីកម្មវិធីសូមជូនពរលោកពូអ្នកមីងលោកយាយចាជូនពរសុខភាពល្អទេវតាឆ្នាំថ្មីតាមផែនការអបរំស្រីលោកយាយបាទស្ដេចសុខស្ដេចចម្រើនសុខភាពល្អបាទខ្ញុំសូមជូនជួយច្បាល់មួយណាពាក្យជូនពរអត់ខុសទេអំ
ប៉ុន្តែខ្ញុំទៅសួរខាងអ្នកប្រាជ្ញបណ្ឌិតអសរសិលខ្មែរអសរសាស្ត្រខ្មែរជូនពរលុះត្រាណាតែអ្នកដែលមានកម្រិតធំជាងយើងមានឋានន្តរស័ក្តិធំជាងឬក៏ជាអាយុធំជាងយើងជូនពរមកយើងតូចបានតែយើងតូចអត់អាចជូនពរទៅធំបានទេអញ្ចឹងគេសួរថាចុះអូបើជាអ្នកតូចជូនពរអ្នកធំមិនបានទេអ្នកតូចទាំងឡាយបាទអញ្ចឹងបាទខ្ញុំប្រាប់ថាយើងឧទ្ទិសយើងសូមឧទ្ទិសដល់វត្ថុស័ក្តិសិទ្ធិឲ្យមកថ្វាយព្រះពរផ្ដល់ពរដល់បងដល់បងដល់កូនដល់ក្មួយបាទអត់អាចយើងទៅជូនពរត្រង់ត្រង់ខ្ញុំជូនពរម៉ែអត់បានទេខ្ញុំសូមឧទ្ទិសដល់វត្ថុស័ក្តិសិទ្ធិថ្វាយពរដល់ម៉ែខ្ញុំជូនពរដល់ម៉ែខ្ញុំដល់ឪខ្ញុំដល់មីមីងដល់បងដល់បងនេះបានត្រូវជាមួយលក្ខណៈខ្មែររបស់យើងចា៎ដល់ទៀតដល់ទៀតដល់ទៀតបាទចា៎នេះខ្ញុំក៏សូមបួងសួងឧទ្ទិសដល់វត្ថុស័ក្តិសិទ្ធិផងទាំងពួងក្នុងលោកទេវតាថារសាទឹកដីនៃព្រះជាណាចក្រកម្ពុជាចាសសូមជូនពរឲ្យពរសុខសាន្តការជ័យជូនដល់លោកពូអ្នកមីងលោកយាយមានសុខភាពល្អទេវតាឆ្នាំថ្មីតាមថែសាយរស់ស៊ីមានបានទាំងអស់ចាសម្រាប់ពេលនេះពីកម្មវិធីឆ្ងាញ់ទេក៏បានដល់ទីបញ្ចប់ផងដែរចាឥឡូវយើងខ្ញុំទាំងអស់គ្នាក៏សូមសួរចានៅក្នុងតុអក្រែបាយនេះទាំងមូលសូមសួរក្នុងថ្ងៃនេះម្ហូបទាំងអស់នេះឆ្ងាញ់ទេឆ្ងាញ់តម្រៃជើង